នៅពេលបច្ចុប្បន្ននេះគឺចលនានៃការលើកកម្ពស់ស្ត្រីនៅលើពិភពលោកក៏ដូចជានៅប្រទេសកម្ពុជាកំពុងតែមានការកើនឡើងហើយថ្ងៃនេះយើងមានកិត្តិយសណាស់ដោយបានសកម្មជនស្ត្រីដ៏ល្បីល្បាញម្នាក់គឺលោកស្រីមួសសុខួរលោកជាតំណាងរាស្ត្រនៃគណៈបកសំរងស៊ីហើយក៏អតីតជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីចូលមកក្នុងស្ទូឌីយោរបស់ VOA ដើម្បីបកស្រាយនិងពន្យល់បន្ថែមទៀតអំពីទូនីតិរបស់ស្ត្រីនិងបញ្ហាប្រឈមដែលស្ត្រីកំពុងប្រឈមមុខហើយក្នុងគណៈពេលដែលលោកស្រីមកទីក្រុង Washington នេះក៏លោកស្រីនឹងពន្យល់អំពីគោលបំណងនៃការធ្វើដំណើរមកទីនេះផងដែរបាទជំរាបសួរលោកស្រីបាទជំរាបសួរបាទសូមអរគុណណាស់ដែលបានជ្រាបពេលដល់មកមានយកចូលនៅក្នុងស្ទូឌីយោរបស់ VOA ដើម្បីបញ្ជាក់នៅគោលបំណងដែលអញ្ជើញមកទីនេះនឹងទូនីតិរបស់ស្ត្រីបាទជាបឋមលោកស្រីអាចបញ្ជាក់បានទេថាតើគោលបំណងសំខាន់ដែលអញ្ជើញមករដ្ឋធានី Washington នៅពេលនេះតើដើម្បីអ្វីដែរបាទជាដំបូងខ្ញុំសូមបញ្ជាក់ថារដ្ឋធានី Washington គឺជារដ្ឋធានីដ៏ល្បីល្បាញហើយជារដ្ឋធានីនៃសហរដ្ឋអាមេរិកដែលជាតំណាងនៃលទ្ធិប្រជាធិបតេយ្យពេលយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យយើងនិយាយអំពីភាពស្មើគ្នានៅចំពោះមុខច្បាប់នៅក្នុងសង្គមក៏នៅក្នុងនយោបាយដែរស្មើគ្នារវាងពុទ្ធសាសន៍រវាងភេទស្ត្រីនិងបុរសដូច្នេះបេសកកម្មនេះជាបេសកកម្មមិនមែនលើកដំបូងទេជារៀងរាល់ឆ្នាំខ្ញុំតែងតែមកក្រុមការអញ្ជើញនៃអង្គការដ៏ល្បីល្បាញមួយដែលបង្កើតដោយលោកជំទាវ Hillary Clinton ដែលពេលនេះលោកជំទាវជារដ្ឋមន្ត្រីនៃក្រសួងការបរទេសនៃសហរដ្ឋអាមេរិកយើងជាស្ត្រីទូទាំងសកលលោកដែលបានទទួលការស្គាល់ហើយទទួលនៅពានរង្វាន់ដោយសារស្នាដៃរបស់យើងនៅក្នុងការការពារសិទ្ធិស្ត្រីយើងមករួមគ្នាជាថ្មីម្ដងទៀតក្នុងខួបលើកទី10ឆ្នាំនេះគឺជាខួបទី10ជាឆ្នាំពិសេសដែលយើងជាស្ត្រី15រូបមកពីទូទាំងសកលលោកនិងរួមជាមួយលោកជំទាវ Hillary Clinton នៅលើឆាកហើយឆ្នាំនេះយើងអបអរសាទរមិនត្រឹមតែខួបលើកទី10នៃកម្មវិធីការបង្កើនសមត្ថភាពភាពជាអ្នកដឹកនាំរបស់ស្ត្រីទេគឺយើងរំលឹកនឹងការតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យមានការប្រគល់ជារង្វាន់អីទៀតទេឆ្នាំនេះចំពោះជ័យលាភីដែលបានធ្វើការងារខាងផ្នែកលើកកម្ពស់ស្ត្រីនេះបាទឆ្នាំនេះក៏មានការលើកទឹកចិត្តដល់ជ័យលាភីទៅដល់លោកស្រីកាវ៉ាឡាដែលជាបេក្ខនារីនៅប្រទេសកាមេរូនប្រទេសទ្វីបអាហ្វ្រិកដែលលោកស្រីជាបេក្ខនារីឈរឈ្មោះជាប្រធានាធិបតីនៅប្រទេសកាមេរូនដូច្នេះឆ្នាំយើងឃើញថាស្ត្រីដែលចេញពីមូលដ្ឋានដូចជាស្ត្រីយើងទាំង15រូបដូចជាខ្ញុំចេញមកពីមូលដ្ឋានជាសកម្មនារីយើងឡើងជំហានម្ដងមួយឆ្ពោះទៅដល់ឋានៈកំពូលបាទលោកស្រីបានឈានឡើងមកដល់កម្រិតនេះគឺជាកម្រិតកំពូលមួយសម្រាប់ប្រទេសកម្ពុជាក៏ដូចជាសម្រាប់ពិភពលោកតើលោកស្រីអាចផ្ដល់ជាមេរៀនថាតើស្ត្រីដទៃទៀតគួរតែធ្វើយ៉ាងម៉េចដើម្បីអាចឈានមកដល់កម្រិតនេះហើយបើសិនជាលោកស្រីមិនជំទាស់ទេសូមមេត្តាអនុញ្ញាតរៀបរាប់អំពីស្ថានភាពរបស់ស្ត្រីកម្ពុជារបស់យើងតើមកដល់ស្ថានភាពសពថ្ងៃនេះគាត់មានលក្ខណៈយ៉ាងម៉េចបាទជាដំបូងយើងជាស្ត្រីយើងស្គាល់បញ្ហាស្ត្រីហើយបើសិនជាបញ្ហាស្ត្រីនៅប្រទេសកម្ពុជារបស់យើងក៏ដូចជាប្រទេសដទៃទៀតគឺចាប់ដើមពីការអប់រំបើសិនជាស្ត្រីអត់មានការអប់រំទេនឹងប៉ះពាល់ទៅដល់សុខភាពរបស់ខ្លួនពេលមានគួរមុនពេលមានគួរប៉ះពាល់ទៅដល់សុខសន្តិភាពនៃគ្រួសារទាំងមូលពីព្រោះស្ត្រីលុះត្រាតែចេះអក្សរចេះអានទើបបានទទួលព័ត៌មានដើម្បីយកព័ត៌មាននឹងទៅអប់រំគ្រួសារសុខភាពជាបញ្ហាទី2មិនមែនត្រឹមតែជាបញ្ហាជាសិទ្ធដែលស្ត្រីដែលជាមនុស្សត្រូវទទួលបានបើសិនជាគ្មានសុខភាពទេផលធំបំផុតគឺការមានគួរការពោពោះការផ្ដល់កំណើតជូនទៅដល់កូនចៅរបស់យើងសិទ្ធទី3គឺសិទ្ធទទួលបានការងារដោយសមរម្យថ្លៃថ្នូរ
ลูกจะกรรมการนี้รบยืงมีการเงียให้ลูกครูนักครูรบยืงมีการเงียให้ก็เป็นแต่รู้โดยสำรมเต้รู้โดยมันสำรมมันเหมือนหาจิตการเงียเต้เลือกปีนี้จะเตี้ยเต้าแต่มีการที่นี่ในขนมสดรบยืงจีกรรมการกรรมการนี้จีมนตรีเด็กก้าจีเมพเต้สดที่นี่ในขนมกาบังคับสมาคมรบยืงองค์การរបស់យើងសហជីពរបស់យើងគឺសិទ្ធិនៅក្នុងការបញ្ចេញមតិសិទ្ធិការចូលរួមនៅក្នុងគ្រប់សេចក្តីសម្រេចចង់ឲ្យលោកសីបញ្ជាក់បន្ថែមបន្តិចពីរឿងដែលថាខាងគណៈបករបស់លោកសីហើយនឹងគោលនយោបាយរបស់ស្ត្រីហ្នឹងតើខាងគណៈបកមានការជំរុញយ៉ាងម៉េចឲ្យស្ត្រីខ្មែរយើងហ្នឹងគឺគាត់មានដូចថាការចូលប្រឡូកចូលពាក់ព័ន្ធនៅក្នុងវិស័យនយោបាយរបស់ប្រទេសកម្ពុជានឹងតើធ្វើម៉េចតែគណៈបករបស់លោកសីនឹងបានជំរុញយ៉ាងម៉េចឲ្យស្ត្រីនឹងគាត់អាចចូលដល់តួនាទីនឹងកាន់តែធំនៅក្នុងវិស័យដែលសំខាន់សំខាន់អស់នោះបាទដើម្បីឲ្យឈានទៅមុខគឺយើងមិនត្រឹមតែដាក់កម្រិតនៅក្នុងរដ្ឋាភិបាលទេយើងត្រូវដាក់កម្រិតឲ្យមានភាពស្មើគ្នានៅក្នុងរង្វង់គណៈបកនយោបាយនីមួយនីមួយដល់ពេលគណៈបកសំរងស៊ីជាប់ដឹកនាំប្រទេសគឺថាស្ត្រីចំនួនស្ត្រីនៅក្នុងគណៈបកសម្រងស៊ីមានគ្រប់គ្រាន់ដើម្បីបម្រើប្រជារាស្ត្រដើម្បីបម្រើជាតិធំណាស់ឬសិលធម៌សពថ្ងៃនេះសិលធម៌នៅប្រទេសកម្ពុជាយើងធ្លាក់កម្រិតខ្ទាបណាស់បើយើងមើលឃើញថាភាពហិង្សាលើស្ត្រីរំលោភលើកុមាររាកុមារីរំលោភស្ត្រីតែបើយើងមើលសិលធម៌ធ្លាក់ណាស់អញ្ចឹងហើយបានគណៈបកសម្រងស៊ីបាវចនាគឺសិលធម៌សច្ចធម៌សច្ចធម៌គឺនិយាយអំពីការពិតឃើញអ្វីឃើញអំពើពុករលួយនិយាយអំពីអំពើពុករលួយឃើញតុលាការមិនសមរម្យមិនមែនជាតុលាការយុត្តិធម៌ត្រូវតែហ៊ាននិយាយត្រូវតែហ៊ានការពារចា៎ហើយនឹងសំខាន់គឺយុត្តិធម៌បើទាំង3ហ្នឹងយុត្តិធម៌សិលធម៌សច្ចធម៌គឺជាគ្រឹះនៃក្នុងការជួនដំណើរទៅឲ្យស្ត្រីដើម្បីមានជំនឿនៅក្នុងខ្លួនដើម្បីស្វែងរកនៅការចេះដឹងដើម្បីទទួលបានសិទ្ធស្មើគ្នាហើយនៅក្នុងគណៈបកយើងគឺចលនាស្ត្រីនៃគណៈបកសំរងស៊ីដែលខ្ញុំជាប្រធាននោះយើងមានកម្រិតច្បាស់លាស់នៅក្នុង2012ដែលជាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់យើងមានចំនួនដាក់ទៅហើយសម្រាប់តារាងអោយមានស្ត្រីយើងជួឈរជាលេខ1លេខ2លេខ3មិនមែនយកតែចំនួនទេគឺយើងយកគុណភាពចុះសម្រាប់សង្គមទាំងមូលការទទួលតម្លៃការឲ្យតម្លៃស្ត្រីជាពិសេសទៅលើសមត្ថភាពរបស់ស្ត្រីតើគេបានទទួលកម្រិតណាដែរបើសិនជាយើងធ្វើការប្រៀបធៀបពីពេលដូចថា10ឆ្នាំមុនអីចឹងបាទមកដល់ពេលបច្ចុប្បន្ននេះនោះខ្ញុំសូមរំលឹកថាខ្ញុំជាអតីតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនៅឆ្នាំ2000នៅក្នុងឆ្នាំ1998ដល់ឆ្នាំ2004ហើយនៅពេលនោះខ្ញុំបានបង្កើតនៅកម្មវិធីមួយហៅថានារីរតនៈហើយដល់ពេលនេះក៏កម្មវិធីនេះនៅជានារីរតនៈដដែលហើយពាក្យនេះតម្លៃនេះសំខាន់ណាស់ហើយខ្ញុំអរគុណទៅដល់បុរសដែលបានចូលរួមលើកស្ទួយឲ្យស្ត្រីខ្មែរយើងទៅជានារីរតនៈពិតប្រាកដហើយខ្ញុំឃើញថាសង្គមយើងទោះបីមានការបាត់បង់នូវសិលធម៌មែនក៏ប៉ុន្តែជាមួយគ្នានេះដែរក៏យើងឃើញថាការផ្លាស់ប្ដូរនៃគំនិតរបស់បុរសជាភាគច្រើនឬមួយក៏ក្រុមគ្រួសារភាគច្រើនបានផ្លាស់ប្ដូរច្រើនណាស់លោកប្រធានសំរងស៊ីនៅចំពោះមុខរាជចំពោះមុខស្ត្រីចំពោះមុខជាតិគឺគោលការណ៍របស់យើងផ្ដល់យុត្តិធម៌ហើយផ្ដល់យុត្តិធម៌នេះគឺផ្ដល់ដើម្បីអ្វីដើម្បីឲ្យស្ត្រីយើងចូលរួមជាការពិតប្រាកដយើងមិនមែនយកតែចំនួនហើយយើងមានឧទាហរណ៍នៅគណៈបកប្រជាជនកម្ពុជាខ្ញុំសូមអរគុណខ្ញុំគោរពស្ត្រីដែលគ្រប់គណៈបកទាំងអស់ដែលបានចូលជំហានយ៉ាងបោះចំហៀងដល់ឆ្ងាយចូលទៅក្នុងឆាកនយោបាយបាយរហូតទៅដល់ឥឡូវទៅជាឧបនាយករដ្ឋមន្ត្រីក៏ប៉ុន្តែយើងសូមឲ្យមានការដោះស្រាយបញ្ហាស្ត្រីឲ្យពិតប្រាកដ